អគ្គលេខាធិការសហព័ន្ធខ្មែរកីឡាហែលទឹកថាមេដាយអន្តរជាតិ4គ្រឿងដែលឈ្នះនៅប្រទេសថៃមិនមែនបានដោយចៃដន្យនោះទេការឈ្នះមេដាយរហូត4គ្រឿងនៅឯប្រទេសថៃនេះមិនមែនដោយការចៃដន្យនោះទេពលកើតចេញពីការខិតខំប្រឹងប្រែងឥតឈប់ឈរនេះពេលកន្លងទៅលោកហែមគិរីអគ្គលេខាធិការសហព័ន្ធកលើបានឲ្យដឹងថាចំពោះលទ្ធផលក៏ដូចជាមេដាយមាស3គ្រឿងនិងសំរឹទ្ធ1នេះគឺមិនមែនជារឿងចៃដន្យដែលកម្ពុជាឈ្នះពីព្រឹត្តិការណ៍ Fin Swimming World Cup Around Swimming Pool 2022នៅឯប្រទេសថៃនោះទេសមិទ្ធផលនៅថៃលើកនេះរួមទាំងនៅ SEA Games វៀតណាមក្តីពលគឺសរបញ្ជាក់ថាសហព័ន្ធខ្មែរកីឡាហែលទឹកមិននៅស្ងៀមនោះឡើយមិនថាថ្នាក់ដឹកនាំលោកគ្រូអ្នកគ្រូកីឡាករកីឡាករនីមានការខិតខំប្រឹងប្រែងខ្លាំងលើការហ្វឹកហាត់ពង្រឹងសមត្ថភាពជារៀងរាល់ថ្ងៃជាពិសេសការពង្រឹងសមត្ថភាពតាមគ្រប់លក្ខណៈនិងទំនើបកម្មនៃការហ្វឹកហាត់ជាបន្តបន្ទាប់កន្លងមកទន្ទឹមនឹងនេះក៏មានការកោតសរសើរពីសមត្ថភាពនៃការរីកចម្រើនរបស់ក្រុមកម្ពុជាពីបណ្ដាប្រទេសចូលរួមទៀតផងសូមជម្រាបថាសហព័ន្ធខ្មែរកីឡាហែលទឹកបានឈ្នះមេដាយ4គ្រឿងពីព្រឹត្តិការណ៍ Fin Swimming World Cup Around Swimming Pool 2022នៅប្រទេសថៃអំឡុងពីថ្ងៃទី2ដល់ថ្ងៃទី5ខែកញ្ញា4គ្រឿងនេះរួមមានមាស3និងសំរឹទ្ធ1